កូនប្រុសនៅក្នុងគ្រួសារដើរតួនាទីយ៉ាងសំខាន់នៅក្នុងការផ្លាស់ប្ដូរមុខមាត់របស់គ្រួសារខុងជឺបានអប់រំកូនឲ្យគោរពឪពុកម្ដាយដោយលោកបានពោលថាបើអ្នកមិនគោរពឪពុកម្ដាយការចិញ្ចឹមឪពុកម្ដាយនិងការចិញ្ចឹមសត្វគឺគ្មានអ្វីខុសគ្នាឡើយលើសពីនេះទៅទៀតលោកតែងទូន្មានថាប្រសិនបើអ្នកចង់ឲ្យកូនរបស់អ្នកគោរពអ្នកអ្នកត្រូវគោរពឪពុកម្ដាយរបស់អ្នកជាមុនសិនខុងជឺមិនត្រឹមតែជាអ្នកដែលបានអប់រំកូនរបស់ខ្លួនឲ្យមានគុណធម៌ប៉ុណ្ណោះទេតែលោកបានធ្វើឲ្យកូនរបស់គ្រួសារជនជាតិចិនទាំងមូលចេះគោរពឪពុកម្ដាយរបស់ខ្លួនថែមទៀតផងសប្បុរសធម៌គឺជាគោលការណ៍ដែលបុគ្គលគ្រប់រូបត្រូវប្រតិបត្តិសប្បុរសចំពោះអ្នកដទៃគឺជាទង្វើល្អបំផុតតែទង្វើដែលកាន់តែប្រសើរបំផុតនោះគឺការសប្បុរសចំពោះឪពុកម្ដាយក្នុងន័យនេះខុងជឺមានបំណងឲ្យមនុស្សទាំងអស់គោរពអ្នកមានគុណរបស់ខ្លួនទោះបីជាឪពុកម្ដាយមានកំហុសប៉ុណ្ណាក៏ដោយកូនត្រូវតែគោរពនិងថែរក្សាពួកគាត់លើកលែងតែឪពុកម្ដាយគ្មានសីលធម៌និងប្រព្រឹត្តអំពើអនាចារចំពោះកូនដូចសត្វជាមួយគ្នានេះដែរកូនត្រូវដឹងពីថ្ងៃកំណើតរបស់ឪពុកម្ដាយក្នុងគោលបំណងទី1អបអរនិងជូនពរថ្ងៃកំណើតរបស់ពួកគាត់និងទី2យកចិត្តទុកដាក់និងថែរក្សាសុខភាពរបស់ពួកគាត់ដែលបានកើនអាយុថែមមួយឆ្នាំទៀតថ្មីត្បិតតែកូនមាននីតិពង្រឹងនិងពង្រឹងកិត្យានុភាពគ្រួសារដោយខិតខំរកទ្រព្យសម្បត្តិមកផ្គត់ផ្គង់គ្រួសារតែក្នុងពេលដែលឪពុកម្ដាយនៅមានជីវិតកូនមិនត្រូវចាកចេញពីគ្រួសារដែលធ្វើឲ្យឪពុកម្ដាយមានការព្រួយបារម្ភឡើយបើក្នុងករណីដែលត្រូវចាកចេញពីគ្រួសារដើម្បីស្វែងរកលាភកូនត្រូវប្រាកដថាឪពុកម្ដាយរបស់ខ្លួននឹងរស់នៅដោយសុភមង្គលហើយអាចរងចាំរហូតដល់ខ្លួនត្រឡប់មកវិញម្យ៉ាងវិញទៀតបណ្ដាំរបស់ឪពុកម្ដាយកូនត្រូវតែគោរពតាមជាដាច់ខាតខុងជឺបានពោលថាចូលសង្កេតសេចក្តីប្រាថ្នារបស់កូនក្នុងកំឡុងពេលឪពុកម្ដាយនៅមានជីវិតព្រមទាំងសកម្មភាពរបស់កូនបន្ទាប់ពីឪពុកម្ដាយបានលាចាកលោកទៅប្រសិនបើ3ឆ្នាំបន្ទាប់មកកូននៅតែបន្តគំនិតនិងសកម្មភាពដោយឪពុកម្ដាយប្រាប់កាលពីមុនមែននោះមានន័យថាគាត់គឺជាកូនដែលមានកតញ្ញូតាធម៌នៅក្នុងសៀវភៅនៃការផ្លាស់ប្ដូរមួយក្បាលនេះខុងជឺក៏បានប្រៀបធៀបពីលក្ខណៈរបស់មនុស្សបុរាណនិងមនុស្សក្នុងសម័យកាលរបស់គាត់ថាកាលពីសម័យបុរាណមនុស្សគ្មានភាពអំណត់គឺជាមនុស្សរឹងរូសមនុស្សអំនួតគឺជាមនុស្សឯកោមនុស្សល្ងង់គឺជាមនុស្សស្លូតបូតតែបច្ចុប្បន្នមនុស្សគ្មានភាពអំណត់គឺជាមនុស្សគ្មានគោលដៅមនុស្សអំនួតជាមនុស្សឆ្លៀនពៀនឯមនុស្សល្ងង់ជាមនុស្សប្រហើនខុងជឺបានព្យាយាមប្រើប្រាស់សៀវភៅមួយក្បាលនេះដើម្បីផ្លាស់ប្ដូរអត្តចរិតមនុស្សឲ្យបានល្អប្រសើរស្គាល់ពីសីលធម៌ចេះគោរពបុព្វបុរសនិងចេះគោរពអ្នកដទៃតើបងប្អូនយល់យ៉ាងណាដែរចំពោះសៀវភៅមួយក្បាលរបស់ខុងជឺនេះប្រសិនបើមានមតិយោបល់សូមខមមិននៅក្រោមវីដេអូអរគុណជួបគ្នានៅវីដេអូក្រោយ